សូមចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗត្រឡប់មកវិញតកតងការចែករំលែកទៅលើគន្លឹះខ្លីៗតកតងការសិក្សាទៅលើជំនាញជីវៈតកតងផ្នែក Digital Marketing បាទដល់ហើយនៅក្នុងថ្ងៃនេះសម្រាប់បងប្អូនដែលតែតាមដានទស្សនាទៅលើ Channel ខ្ញុំបាទមិនទាន់បានចុច Like ឬក៏ Subscribe ជួយចុច Subscribe ម្នាក់មួយផងបាទថ្ងៃនេះខ្ញុំនឹងចែករំលែកតកតងបងប្អូនដែលសិក្សានៅថ្នាក់ឧត្តមសិក្សាឬក៏មហាវិទ្យាល័យហើយនេះគឺជា website នៃគេហទំព័រមួយដែលបងប្អូនអាចយកទៅសិក្សាបន្ថែមទៀតហើយខ្ញុំនឹងប្រាប់គន្លឹះតកតងបងប្អូនដែលពិបាកខ្សោយនៅភាសាអង់គ្លេសអីអាចរៀននៅក្នុងគន្លឹះទៅលើគេហទំព័រនេះបានដែលមានឈ្មោះថា Management Study Guide បាទឥឡូវយើងចូលមើលទាំងអស់គ្នាទៅនៅក្នុងគេហទំព័រ Management Study Guide នេះវាគឺជាកាយសិក្សាមួយដែលសំខាន់ទៅលើជំនាញបាទនេះអ្នកគ្នាអាចមើលបន្ថែមខ្លួនឯងតែខ្ញុំចូលទៅកន្លែងអ្វីដែលវាសំខាន់សិនអ្នកគ្នាមកមើលកន្លែងនេះនេះគឺជា learning made easy វាដែលវាផ្ដោតទៅលើ people management ផ្ដោតទៅលើ marketing ផ្ដោតទៅលើ organization finance operation ហើយនិង skill development ផ្សេងៗទៀតដែលវាសំខាន់បាទខាងក្រោមទៀតយើងមកមើលតកតងលម្អិតទាំងអស់នេះយើងចូលមកក្នុងនេះវិញបាទអញ្ចឹងអានេះវា content ជា popular ដែលគេតែងតែមើលទេប៉ុន្តែអ្នកគ្នាអាចចូលមកមើលកន្លែង view all subject បាទមានន័យថាយើង view ទៅលើមុខវិជ្ជាទាំងអស់ហ្នឹងយើង select មកបាទនេះសម្បត្តិចោលសិនបាទនេះគឺជាប្រភេទ list all subject វាទី1យើងនិយាយអំពី management បាទ management basic អញ្ចឹងនៅក្នុងហ្នឹងនៅក្នុង management basic អ្នកគ្នាអាចមើលវាតិចទៀតឥឡូវខ្ញុំដាក់ពីមុខខ្ញុំចុច mouse ស្ដាំហើយយកពី open link new tab ដើម្បីមើលវាមួយទៀតអញ្ចឹងនៅក្នុងនេះគេនិយាយអំពី article on management basic ដែលវានិយាយអំពីអត្ថបទនៃមូលដ្ឋានគ្រឹះរបស់ការគ្រប់គ្រងបាទអញ្ចឹងក្នុងនោះវាអាចមានវីដេអូផ្សេងៗឲ្យយើងមើលហើយនៅក្នុងនេះវាជាអក្សរមួយដែលយើងនិយាយពីអីចឹងមកដែលឧទាហរណ៍ឬ read more ចឹងមកយើងមើលតាមហ្នឹងទៅវាដូចជាមេរៀនមួយដែលយើងអានក្នុងសៀវភៅចឹងដែលវានិយាយពីហ្នឹងបាទនិយាយពីហ្នឹងដែលវាមានច្រើនបាទគ្រាន់តែទៅលើ basic ពន្វាគឺវាមានច្រើនវាមានតកតងទៅនឹងផ្នែកដែលគេហៅថាជានិយាយទៅខ្ញុំនិយាយមកនេះច្រើនពេកដែរបាទវាតកតង management as a process បាទយើងនិយាយអំពីតកតងទៅនឹង management as activity management as discipline បាទនេះជាកលឹះហើយបាទហើយ basic បន្តមកយើងមកមើល function វាយើងមាននៅក្នុងការរៀនគ្រប់គ្រងអ្នកខ្លះក៏បានដឹងថាការគ្រប់គ្រង function យើងមាន planning function organizing staffing directing ហើយនិង controlling ដែលវាមាន4ហ្នឹងសំខាន់ហើយនេះគឺជាផ្នែកគេហៅថា organizational behavior បងប្អូនដែលរៀនតកតង general management នេះនឹងសិក្សាពីអាហ្នឹងហើយលម្អិតពីអាហ្នឹងដែលតកតងហើយនេះវាល្អវាច្រើនតកតង motivation leadership ហើយមាន center ទៀត public speaking time management នៃ personality development នៅក្នុងហ្នឹងមាន decision making មាន interpersonal relationship មានច្រើនក្នុងនេះដែលយើងអាចនិយាយហើយខ្ញុំក៏អត់មានពេលស្រាវជ្រាវបន្ថែមនឹងបានសង្ខេបទេហើយខ្ញុំគ្រាន់តែប្រាប់ទៅលើកន្លែងដែលបងប្អូនអាចរៀននេះ marketing និយាយ marketing គឺវាមានច្រើនដែរនៅក្នុងនេះមាន social media marketing នេះក៏មានក្នុងនេះដែរបាទហើយជាមើលខ្ញុំទៅនេះខ្ញុំចាប់ផ្ដើមរៀនមេរៀននឹងបង្ហាញសម្រាប់បងប្អូនដែលចង់រៀនពីវាមាន e-marketing ក៏មានដែរដែលតកតងនឹងấyគឺមានទាំងអស់មួយបាទនេះតកតង people management ការគ្រប់គ្រងមនុស្សយើងមានអីខ្លះផ្សេងទៀតបាទយើងមានអីខ្លះផ្សេងច្រើនដែរនេះបាទអញ្ចឹងយើងមានច្រើនតកតង personal management training and development ហើយមាន participative management អីមានច្រើនអូរៀបរាប់អស់ទេបាទព្រោះវាមើលមេរៀនច្រើនអ្នកអាចមើលមួយថ្ងៃមួយទៅនេះតកតងនឹង job and design នៅក្នុងហ្នឹងតកតងធនធានមនុស្សហើយបាទនៅក្នុងនេះក៏មានដែរ operation នេះក៏សំខាន់ដែរតកតងនឹង supply chain management នេះក្នុងនេះក៏យើងរៀនដែរហើយវាមានវាតកតងទៅនឹង Sanma introduction អីហ្នឹងគឺតកតងនឹងហ្នឹងហើយបាទខាងក្រោមទៅនឹង finance បាទអ្នកមានជំនាញខាងផ្នែកហិរញ្ញវត្ថុក៏អាចមើលបាននៅក្នុងហ្នឹងក៏វាមានច្រើនដែរបាទមាន money market អីហើយនេះ economic តកតងសេដ្ឋកិច្ចបាទនៅក្នុងហ្នឹងមានច្រើនបាទអ្វីដែលខ្ញុំចង់ចែករំលែកសម្រាប់បងប្អូនដែលមិនចេះទៅលើផ្នែកដែលគេហៅថាជាភាសាអង់គ្លេសអញ្ចឹងឥឡូវឧទាហរណ៍ថាខ្ញុំclick mouse ស្ដាំមួយខ្ញុំយកពាក្យ link new tab មួយខ្ញុំមកមើលអញ្ចឹងមកមើលតកតងការនិយាយអំពីអស់ហ្នឹងបាទអញ្ចឹងបើសិនក្នុងករណីដែលអ្នកគ្នាពិបាកក្នុងការមើលភាសាអង់គ្លេសកលឹះដំបូងអ្នកគ្នាត្រូវធ្វើតាមខ្ញុំទី1អ្នកគ្នាបើក tab ថ្មីមួយហើយអ្នកគ្នាវាយពាក្យថា web បាទ store បាទ web store extension នេះបាទនេះ web store extension អ្នកគ្នាវាយហ្នឹងមក
chẳng cho Google Chrome bà cho Google Chrome xong rồi là trở sân ok dùng cho đi cho đi Google Chrome đi máu nè này mẹ nè áo trên tụi mình mà mẹ nè và xong tụi mở lư mở đi mong mở xong cho đi sân bà mở ní vì research bà sân chia research ní tự tông đi chat bà chat GPT để mở Google đi mình mà chỉ làm cái gì đấy bài mở đừng mà hay nó kia mở chơi hay cho chơi biển nhỉ chơi biển extension ở kia more research biển muối nơi cái này ní nó kia bài tha Google và trend slide bà ní hay chơi mà nhỉ nhà cái này chơi máu chơi lưu ý hay vì đừng xua dương install là được sao khi install hay chẳng được chơi install cái này nữa và install làคือ job project การ slide ให้เป็นตัวมาเอาไว้ได้สำคัญอย่างที่อาจเมื่อคลิกอย่างนี้ปีดอมือติดบ่าจะปิดท่า duplicate ให้หมดจุดในกระไรนี่เนี่ยสัญญานี้จุดสัญญาหนึ่งให้โยปิดท่า Google Translate บนตัวมอรองจำบีมาเพลย์บีหนึ่งเชนบีจังให้ถึงนี้โยปิดท่า Translate Display บ่า Translate Display เอาไปโบตัวจีภาษายืนบ่าภาษาขมายจังรองจำมันติดบ่าจุดบีมานองติดhay vì đằng đá thì vì đá mò cái này này chẳng nơi cái này là khi mưa bị cái này English nhỉ bà English chạy vì máu hơi từ vô pizza Khmer bà vòng chụp pizza chân chạy từ pizza Khmer bà chẳng vì đằng convert ở dương từ chia pizza Khmer dương mưa nhỉ cái nhé Atobot sẽ bị ca cục còng pizza phần tay mình bắt ta bị trâu từng o thế bà bị trâu tịt hay đã lừa vì máu vì đằng chân chỉ pizza lấy bà được nhỉ bà nhỉ cái tên sẽ bà được nhỉ cái nhé bà chẳng anh đi bây giờ cho bị chẳng máu bị khơi vậy nhỉ chẳng tiếp xa cứ chỉ sẽ là bạn này ca apivot từ lư ca sắc xa về chỉ cam đừng ca chạy tụm nín đang xe vào cam đó nè pra có đôi chia chỉ bị cam nơi sẽ tập đi bị mùi bà đang cứ mưa được không đằng chẳng giờ anh mưa vì chẳng máu hay thì trong mấy slide luôn này tới các bạn này nè mà area bot này anh chỉ về chỉ cam bây giờ anh chỉ cái thao PPC và anh clip những anh bật video cho các bạn này đang Google Ads và Google Ads để tông từ năngการlụaสิบกรรมโอเคchẳng hạn như bot từ chỉ việc cam mình khai nó không năng gì mình ha chỉ sang cam của chain dừng JP cái là bà mình không biết là hay tí tăng đi cả bao chung tiếp xa hay làm này cả đi cả phần là part là dừng mình không năng bà chẳng xem sinh ra than năng để trong mấy điện năng on năng để chỉ slide từ ở bộ này trong sắc sai vì chẳng như anh mới gì Khmer bán không được bán và chẳng xem mình tập năng thế thì sản phẩm thay vì ai chỉ cả chủรูปอย่างnàyสำหรับคนโอนแต่จ้องศึกษาวิวิและวิธีสู้ในการถือนะบ่าวคนชุบนี้สำหรับวิดีโอกราวติดบ่าวคอมเพล็กช่วยไลค์คอมเมนต์หรือก็ช่วย subscribe หรือก็ช่วยแนะนำบางคนนั่นได้จะรับพร้อมได้เลยแก่ตั้งปอเมนแก่ตั้งปอได้บ่าวในช่อง YouTube ของยมบ่าวอย่างเช่นเป็นดังให้ชุบนี้สำหรับการจำเลยกับกราวติดคุณสำนักลงดอกนี้